ក្រុមគ្រូសាយុវជនដែលបានស្លាប់ដោយសារផ្ទុះកំជួយកាលពីថ្ងៃទី25ប្រាំបួនតុលាក្នុងពេលពិធីគម្រប់ខួបដល់ឆ្នាំព្រះមហាក្សត្រគ្រូរីសម្បត្តិបានដាលិខិតទៅស្ថាប័នកម្ពូលកម្ពុជាជាទីច្រើនឲ្យជួយអន្តរាគមន៍ទៅរដ្ឋាភិបាលផ្ដល់សំណងខណៈដែលរដ្ឋាភិបាលបានចេញវេះមិនទទួលខុសត្រូវដល់ការស្វែងប្រហែលរបស់ខ្លួននៅនាមទីសូរ៉ាវីមានសេចក្តីរាយការណ៍គ្រូសាយុវជនដែលស្លាប់ដោយសារផ្ទុះកំជួយទៀនទីសំ
ពលកម្ពុជាអង្គការក្រៅរដ្ឋាភិបាលមួយចំនួនឲ្យជួយជំរុញធ្វើយ៉ាងណាដាក់សម្ពាធទៅរដ្ឋាភិបាលឲ្យចេញមុខមកទទួលខុសត្រូវចំពោះករណីបាញ់កំជ្រួចអបអបបនឈៀនបណ្ដាលឲ្យមនុស្សស្លាប់នៅរងរបួសឪពុកជួនរងគ្រោះឈ្មោះវណ្ណាក្រីហើយដឹងថារដ្ឋាភិបាលហាក់ស្ងៀមស្ងាត់មិនចេញមកទទួលខុសត្រូវចំពោះការស្លាប់របស់កូនប្រុសគាត់ លោកបញ្ជាក់ថារដ្ឋាភិបាលជាអ្នកទទួលខុសត្រូវចំពោះកម្មជ្រួចត្រូវមនុស្សស្លាប់នៅរបួសហើយរដ្ឋាភិបាលជួយទទួលខុសត្រូវគឺជាសំឡងពួកឯងខ្ញុំមានតែកូនប្រុសនឹងមួយខ្ញុំពឹងពាក់អនាគតទៅខ្ញុំពឹងពាក់តែវានឹងទោះថាអញ្ចឹងខ្ញុំខំប្រដៅផ្ដាលវានឹងឲ្យដល់កោះក្រោយតើបានខ្សែបានខ្សែហើយឲ្យមើលទៅទៅជាអញ្ចឹងដាច់តែស្ដាប់ទៀតអីកូននៅដល់គួយសំឡងនៅដល់គួយសក់ទឹកនេះនៅគ្រឿងកូននឹងមុ
ក្រសួងការពារជាតិអង្គការសិទ្ធិមនុស្សអាត់ហុកនិងអង្គការសិទ្ធិមនុស្សលីកដូប៉ុន្តែស្ថាប័នទាំងនោះនៅមិនទាន់បានឆ្លើយតបចំពោះសំណើដែលគាត់សូមពឹងពាក់ឲ្យជួយអន្តរាគមន៍ទៅរដ្ឋាភិបាលឲ្យផ្ដល់សំណងនោះទេកូនប្រុសរបស់លោកវណ្ណាក្រីគឺឈ្មោះណាក្រីដារ៉ូវ័យ 23ឆ្នាំបានស្លាប់នៅក្នុងថ្លុកឈាមបៃតងពោះមួយចំភៀងដល់ឆ្អឹងជំនី ភ្លាមៗក្រោយកើតហេតុមន្ត្រីជំនាញនៃក្រសួងមហាផ្ទៃអះអាងថាជាកំហុសបច្ចេកទេសពាក្យកំហុសបច្ចេកទេសនេះធ្វើឲ្យរដ្ឋាភិបាលមិនបានចេញមកទទួលខុសត្រូវឬផ្ដល់សំណងទៅដល់គ្រួសារជនរងគ្រោះក្រៅតែពីលុយចូលបុណ្យសពចំនួន 2 លានរៀលជាថវិកាផ្ទាល់ខ្លួនរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងថវិកា 6 លានរៀលទៀតពីគណៈកម្មការបញ្ជាតិឪពុកជនរងគ្រោះបញ្ជាក់ថាសំណើសំណងជំងឺចិត្ត 50,000 ដុល្លារនោះមិនអាចកា
ដោយសារតែបញ្ហាសុខភាពរបស់លោកដែលបានស្លាប់ទៅរីជវាងអ្នកឃើញនគរនឹងមកបោះលោកដែលបានធ្វើការប្រងើកន្តើយនិងថ្វាយប្រហែលដោយករណីនេះទៀតតេតតងនឹងលិខិតសូមអន្តរាគមន៍ពីគ្រូសាយុវជនដែលឆ្លាប់នោះអ្នកស៊ើបអង្កេតជាន់ខ្ពស់នៃអង្គការសិទ្ធិមនុស្សលីកដូលោកអំសំអាតបញ្ជាក់ថាអង្គការរបស់លោកបានទទួលលិខិតនោះហើយកំពុងតែពិនិត្យមើលតាមលទ្ធភាពដែលអាចជួយទៅដល់គាត់បានអង្គការនេះកំពុងតែពិនិត្យតាមផ្លូវច្បាប់ដើម្
ដែលរដ្ឋាភិបាលក៏មិនអាចយកកំហុសបច្ចេកទេសមកពិតវិញមិនទទួលខុសត្រូវនោះដែរពីក្រាន់តែយកពាក្យថាកំហុសបច្ចេកទេសយកមកឲ្យធ្វើការបកស្រាយឲ្យពេចវិសអំពីការទទួលខុសត្រូវអានេះវាមិនមែនជាការល្អទេហើយក៏វាជាវប្បធម៌ក្រៅដែរពីព្រោះនេះយើងគិតថាធ្វើអីខុសយើងថាបច្ចេកទេសធ្វើអីខុសយើងថាបច្ចេកទេស คือเรียนการสืบเกตนามวยไอ้บานกระดาลนะฉันคือพิจารณาจะพอไอ้หนังนี้ตอนนี้เป็นอะไรจะเป็นต่อจังนะมันเตรียมวางปิดสลารีทนิพนุ่งปิ้งหลุดลงดิมังเพราะพระท่าการตัวเขาเตรียมขนมเรื่องนี้คือท่าจีดได้ขนมนู้มีกระทรวงมหาดไทยหนึ่งตีจัดการฝึกฝนในอากาศนาฬิการทันกองยุทธปุ่นคามระพุ่มมันปัญตาระหมดอเปนิสถาบันและมีนเพริกเก้ย ឬពាក់ព័ន្ធទាំងអស់នោះនៅមិនទាន់បាននិយាយចេញជាសាធារណៈពីការទទួលខុសត្រូវឬករណីនេះក្នុងកម្រិតណានៅឡើយទេមានខ្ញុំទេពសរាវីវិទ្យុអេស៊ីសេរីភ្នំពេញការជួបគ្នារវាងមេដឹកនាំគណៈបកជាប់ឆ្នោតនៅពេលមានស្ថានភាពនយោបាយតឹងតែងគឺមេដឹកនាំគណៈបកដែលជាគូបដិបកដើម្បីរកដំណោះស្រាយនោះគឺជាវប្បធម៌ចាក់ឬយ៉ាងជ្រៅនៅក្នុងសង្គមកម្ពុជានៅក្នុងរយៈពេលថ្មីៗនេះក្រុមការងារគណៈបកទាំងពីរហាក់ដូចជាមានភាពចម្រូងចម្
ដោយសារតែមានការប្រឆាំងនឹងគណៈបកទាំងពីរយល់ថាអាចនឹងជាប់គាំងបើសិនជាគណៈបកទាំងពីរមិនសម្បទានឲ្យក្នុងការធ្វើសេចក្តីព្រៀងច្បាប់នេះតែបញ្ហានេះមានដឹកនាំគណៈបកទាំងពីរបានជួបប្រជុំគ្នាជាសម្ងាត់ដោយឯកភាពលើចំណុចមួយចំនួនថែមទៀតដើម្បីបន្ធូរបន្ថយភាពតានតឹងនេះចលនវិនសាការីយ៉ាមានសេចក្តីរាយការណ៍
ในวิพีดังทางนั้นนอมคะแนนปัจจัยปีไอ้กับเพียบคะแนนเทวีสัตนาการบอลบัญชีเต็กนองสเพียได้เรียกจำไอ้เมียนประเทศกรมเพียเต็กในนองสเพียนุกคือจิตสกรรมเพียบลอมวยแต่มันฉลองดังแจ้งอมเพียรบอบสเพียนยมนตีในวิพีไอ้เกรียดโลกมันดัดลายมองให้เมียนประสาทาโลกซาโต้จมพัวเมดนอมคะแนนปัจจัยปีจูบจิตใจคะแนนดัมเบลดอมนาสไลน์นโยบายหนุกแต่โลกไปเจ้าทางการบังคับประเทศกรมเพียเต็กในนองสเพียนี้เหมือนซ่อมฉลองในนองปาร์ตบอลกัมพูชีได้ประกันระบอบประเทศทัพไตอัสไรสเพ
ដែលមានការប្រកាសថាកម្ពុជានឹងចូលរួមក្នុងកិច្ចប្រជុំអាស៊ានជាមួយប្រទេសអូស្ត្រាលីនិងប្រទេសមួយចំនួនទៀតដើម្បីធ្វើគោលនយោបាយអភិវឌ្ឍយកទៅតស៊ូមតិជាមួយរដ្ឋាភិបាល លោកបន្ថែមថាការបង្កើតប្រធានក្រុមភេតិចនៅក្នុងរដ្ឋសភានេះគឺគេបង្កើតឡើងនៅក្នុងប្រទេសប្រកាន់របបប្រធានាធិបតីនិយមដូចជានៅសហរដ្ឋអាមេរិកជាដើមគឺរដ្ឋាភិបាលថ្មីនឹងក៏ជាក្រុមមួយដែលមានថ្នាក់ឯកជនដើម្បីដែលធ្វើការងាររបស់ខ្លួនរីករោគទៅមុខអេជិនស៊ីចောင်းកងជាគោលនយោបាយដើម្បីដែលជាមួយនឹងការរដ្ឋាភិបាលជួយសម្រិតការងាររបស់រដ្ឋាភិបាលបើមិនជាក្នុងសភា បកណាក់ខាងណាស់នេះមិនគឺការគឺខាងសភាបាល់ស្មោនោះអាចលើកជារៀបបញ្ហាលោកជាជំនួយនឹងកដែលជួសាស្រុតនិតតែប្រកាំពីរដ្ឋាភិបាលតាមនឹងតែរីការលើកឡើងដូច្នេះនៅបន្ទាប់ពីមេដឹកនាំកម្ពុជាគណៈបកទាំងពីរគឺលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានជួបប្រជុំសំណាក់ជាមួយលោកហ៊ុនសែន ជានុប្រធានគណៈបកប្រជាជនកម្ពុជានៅវិមានរដ្ឋសភាក្រៅពីសភាបកិច្ចប្រជុំអនុម័តសេចក្តីព្រៀងច្បាប់ថាវិការជាតិនោះមេដឹកនាំកម្ពុជាគណៈបកជាប់ឆ្នាំទាំងពីរបានព្រមព្រៀងគ្នានៅថ្ងៃទី21វិច្ឆិកាបានឯកភាពគ្នាចំនួន3ចំណុចសំខាន់ៗនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋសភាដល់ជាផ្សព្វផ្សាយភ្លាមៗក្រៅពីចំនួននេះលោកហ៊ុនសែននិងលោកសំរងស៊ីបានឯកភាពគ្នាទី1តែសម្រួលបំពេញភារកិច្ចក្នុងរដ្ឋសភ
ដែលមានឋានៈនៅក្នុងរដ្ឋសភានិងរៀបចំឲ្យមានប្រធានក្រុមភេតិចនៅរដ្ឋសភាដែលមានឋានៈសមានឹងនាយករដ្ឋមន្ត្រីដើម្បីជាគូសន្ទនាជាមួយប្រមុខរដ្ឋាភិបាលទាក់ទងនឹងបញ្ហាប្រទេសជាតិក្រៅពីវិសាស្ត្រកម្មប្រការ ទី2លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានយល់ព្រមតាមសំណើរបស់លោកសំរងស៊ីចំពោះការស្នើសុំឲ្យដំណើរការស្ថានីយទូរទស្សន៍និងការដាក់ឲ្យដំណើរការស្ថានីយវិទ្យុផ្សាយបន្តនៅតាមបណ្ដាខេត្តដោយលោកហ៊ុនសែនបញ្ជាក់ថាចំណុចនេះត្រូវឲ្យក្រុមហ៊ុនពាក់ព័ន្ធត្រូវបំពេញបែបបទស្នើសុំអនុញ្ញាតនៅក្រសួងព័ត៌មាននិងទី3សេចក្តីស្នើស្តីប្រេងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្ន
ដែលបានជួបប្រជុំគ្នាដើម្បីអនុវត្តស្មារតីនេះនៅតាមសប្តាហ៍ក្រោយការឯកភាពគ្នាថ្នាក់ដឹកនាំកំពូលទាំងពីរនេះនៅក្រៅពេលមួយថ្ងៃគឺលោកសំរង្ស៊ីបានជួបប្រជុំសម្ងាត់ជាមួយលោកសខេងកាលពីថ្ងៃទី23ខែ7ខាងលោកសំរង្ស៊ីថ្លែងឲ្យដឹងនៅក្រៅពេលជួបលោកសខេងថាលោកបានលើកពីចំណុចច្រើនជាមួយលោកសខេងពិសេសលោកបានបង្ហើបឲ្យដឹងថាលោកបានស្នើសុំឲ្យដោះលែងសកម្មជនដីធ្លីសកម្មជនយោបាយនិងប្រសងមកវិញ ក៏ប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍ក្រោយពីលោកសំរង្ស៊ីជួបជាមួយលោកហ៊ុនសែននៅថ្ងៃទី28វិច្ឆិកានេះពុំបានឃើញលើកពីការចាប់ខ្លួនអ្នកដើរតុលាការចាប់ឃុំខ្លួននោះទេនៅក្នុងសំណុចនេះអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតកែមលីមានប្រសាសន៍ថាលោកចង់ឲ្យអ្នកនយោបាយខ្មែរបញ្ចប់បបត្តិធម៌ចាប់ខ្លួនជិតស្នូលនៃការដោះដូរនយោបាយលោកបញ្ជាក់ថាបញ្ហាចាប់ខ្លួននេះទុកឲ្យតុលាការពិនិត្
ប្រសិនជាមិនមានទោសអីដោះលែងនឹងម្ដងមិនចាំបាច់ចោទចារណាគឺពួកឯងណាក៏ដឹងថាជាសេនាយោនយោបាយដែរអញ្ចឹងខ្ញុំគិតថាបកធម៌នៃការដោះលែងដោយមានការចោទចារនឹងគួរតែប្រជុំប៉ុន្តែតឡាការត្រូវដោះលែងដោយឆន្ទៈនិស្សិតបកខ្លួនបើយល់គឺថាគ្មានទោសកំហុសចោទទៅនឹងបញ្ហានេះនៃវិភាកម្ដលថាគណៈបកប្រែចំកម្ពុជាកំពុងប្រើយុទ្ធសាស្ត្រវាហើយអង្អែលខ្នង ដោយនៅវិភាកសំដៅទៅលើការចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងកន្លងមកពិសេសនៅមុនពេលចរចាបន្តពីបទនយោបាយកាលពីថ្ងៃទី 22 កក្កដាឆ្នាំ 2014ជាដើម
នេះបង្មើលពីលទ្ធផលនៃចំនួនកម្ពុជារវាងលោកសំរងស៊ីនិងលោកហ៊ុនសែនវិញនៃវិភាគបានហៅលទ្ធផលនេះថាជាលទ្ធផលដើម្បីអង្អែលក្នុងគណៈបកសង្គ្រោះជាតិអ្នកជំនាញខាងវិជាសាស្ត្រនយោបាយលោកបណ្ឌិតសុកទុយមានប្រសាសន៍ថាអ្នកនយោបាយកំពុងតែសម្រួលស្ថានភាពនយោបាយដើម្បីយកការដោះដូរលៀបសក្ការៈក្នុងការបញ្ចប់ភាពតានតឹងលោកបញ្ជាក់ថាការបង្កើតឲ្យមានប្រធានក្រុមភារកិច្ចនៅក្នុងសភានេះអាចនឹងប្រើប្រាស់ថវិកាជាតិ
ដល់អំណាចនិងផ្ដល់ការថាយុទ្ធសកលៈគ្នាទៅវិញទៅមកដើម្បីបញ្ចប់នៅជាតាមតឹងនៃនយោបាយរបស់គណៈបកទាំងពីរ។ចំណុចទី2យើងឃើញថាអ្នកនយោបាយបើសិនជាចាប់ដើមធម្មតាគណៈបកប្រជាជនឬក៏សម្បត្តិនយោបាយលោកជាប់មានបទពិសោធន៍គាត់តែងតែហៅថានយោបាយដំបងក៏រត់វាយហើយបានឲ្យហូបឆ្អែកហូបហើយអញ្ចឹងធ្វើឲ្យមានភាពតានតឹងហើយបានបន្ធូរបញ្ហានឹងផ្ដល់លាភសក្ការៈ អានឹងវាជាយុទ្ធសាស្ត្ររបស់សម្ដេចនាយកលោកដើរតាំងពីការចរចាកិច្ចប្រជុំក្នុងបរិមាណជាការនយោបាយដំបងក៏រត់អ្នកខ្លមមើលផ្នែកអភិវឌ្ឍសង្គមលោកមន្តកែមលីបន្ថែមថាលទ្ធផលទាំងបីចំណុចនេះមិនមែនមេដឹកនាំគណៈបកទាំងពីរទើបតែឯកភាពគ្នាថ្ងៃនេះទេលោកអះអាងថាមេដឹកនាំកំពូលទាំងពីរបានភាសាគ្នាជាសម្ងាត់នឹងឯកភាពគ្នាតាំងពីមុនមក เรื่องที่ปีการเต่าเราเนี่ยเหมือนเต็มเต่าเราเจ๊อาเต่าตั้งที่คนใส่เงินสามเงินสี่ก็จะเช็คในตามสูตรสับทำไมทหารการเงียบอันนั้นคือยังมีการพูดว่ารอมทำที่ตีเรื่องแองเจลีก็คือโกโจโบยังมีรอมท่านนักการเงินปีโปรมเงียบหรือโกโจโบตุ่มรุ่งมุ้ยไอ้ตาดาวเงียบโยกอะไรนกนกสตีนกปะตอตัวที่เจอนะแต่ยังอับอายมือคืน ទោះបីជាណាក៏ដោយនៃវិភាកសង្កត់ធ្ងន់ថានៅក្រៅពេលប្រជាពលរដ្ឋបោះឆ្នោតជូនគណៈបកទាំងពីរឲ្យជាប់នៅក្នុងសភាតំណាងរាស្ត្រនោះបញ្ហាចំពោះមុខគណៈបកទាំងពីរត្រូវដោះស្រាយជូនប្រជាពលរដ្ឋវិញនៅបញ្ហាសង្គមជាច្រើនដែលកំពុងកើតមានដូចជាបញ្ហាដីធ្លីត្រូវបញ្ចប់នៃការរំលោភសិទ្ធិមនុស្សដូចជាការបាញ់សម្លាប់មនុស្សនៅក្រៅប្រព័ន្ធច្បាប់បញ្ហាសេដ្ឋកិច្ចការបង្កើតឲ្យប្រជាពលរដ្ឋមានការងារ
ដែលមានភាពចម្រុងចម្រាស់និងមានភារកិច្ចដឹកនាំការបែងចែកអំណាចគ្នាដល់អ្នកនយោបាយទាំងពីរក្រុមយកមកប្រើប្រាស់ជាញឹកញយនៅក្រោយពេលបោះឆ្នោតថ្ងៃទី28ខែ8មកនោះខ្ញុំទីនសាការីយ៉ាវិទ្យុអេស៊ីសេរីពីទីក្រុងភ្នំពេញ